អរគុណសម្រាប់ព័ត៌មានអរគុណបងប្អូនដែលជា user នៅក្នុង TikTok ទាំងអស់បានចូលមើលការប្រហោះវីដេអូរបស់ខ្ញុំតាក់ទងជាមួយនឹងវិស័យកសកម្មមួយផ្នែកទូទទេនៅលើការចិញ្ចឹមគោហើយនឹងរបៀបដាំស្មៅបាទដាំស្មៅឲ្យគោស៊ីយកមកប្រអាប់ហ្នឹងហើយការថែទាំគោឲ្យតិចតួចដែលជាចំណេះដឹងហើយនឹងជាបបិសាទដែលយើងបានអនុវត្តដោយយើងមានក្រោលគោផ្ទាល់ខ្លួននៅទីតាំងដែលយើងកំពុងឈរហ្នឹង បាទហើយព្រឹកនេះក៏យើងមានការបង្ហាញជូនបងប្អូននៅកូនជែកដែលយើងបានដាំចំនួន200ដាំហើយរយៈពេល3ខែហើយគឺឃើញថាវាដុះបានច្រើនហើយកូនជែកនេះគឺយើងដាំផ្កាប់ហើយអាខាងមុខនេះគឺយើងដាំបិឈោជាកូនជែកដោយសារវានៅជួរតាមដងផ្លូវហើយអត្ថប្រយោជន៍នៃការដាំជែកណាំវ៉ានេះគឺដើម្បីជាការដុះមកយើងនឹងកាប់ គល់កាត់ដើមវាហ្នឹងយកមកលាយគ្នាឲ្យគូយើងសិយហើយនៅពេលដែលវាដោះកូនម៉ូតូទៀតយើងបន្តដាំហើយច َيْ គឺភាគរយដែលវាដោះហ្នឹងគឺច្រើនហើយនៅពេលដែលវាដោះមកបានច្រើនហើយវាដោះ ដោះកូនដោះអីមកទៀតហ្នឹងខ្ញុំសាកល្បងមកច្រៀងសែដែលយើងដាក់ដាំនេះវាសែតូចដែរទេបណ្ដោយយើងដាំចំនួន200ដើមហ្នឹងហើយបើសិនជាដាំចេកដោះហើយស្មៅដែលយើងកំពុងតែដាំហ្នឹងវានៅតែបន្តដោះខាងក្រោមដាំចេកហ្នឹងទៀតគឺជាអ្វីដែលល្អបំផុតសម្រាប់យើងដោយសារតែសិតសឹងតែជារបោះដែលគោយើងអាចស៊ីបាន